បាទជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះថ្ងៃទី23បាទខែ5បាទឆ្នាំ2025មកមុនណាបាទថ្ងៃនេះ PNS បាទមានរបស់លេងថ្មីបាទឆ្នាំ2025បាទចេញថ្មីថ្មីក្តៅក្តៅបងប្អូនណាបាទខ្ញុំបកកេះក្រៅចេញមកឲ្យទី view មកណាបាទជាស្រ័យផងបាទបងប្អូនទិញទៅបងប្អូនសង្កេតមើលបងប្អូនណាបងប្អូនទិញបានសេរីណាគឺបងប្អូនត្រូវសង្កេតមើលថាសេរីអីបាទនេះចំណាំមើលកន្លែងគេគ្រីសនេះបាទគេគ្រីសបើគេគ្រីសកន្លែង9002គឺគេឲ្យ9002បើគ្រីសអឺអា9004គេឲ្យមក9004បើគ្រីស Q 14000គេដាក់ Q 14000បាទអានេះគឺសេរីថ្មីឆ្នាំ2025អឺនេះផលិតในប្រទេសថៃបាទគ្រឿងขยายเสียงហើយក៏គេផលិតមកនៅថ្ងៃទីនេះวันที่ผลิตในวันที่19พฤษภาคมបាទ2568นะโดยบริษัทนี่ผลิตโดยบริษัททาบ Engineering จำกัดបាទអានេះគឺស៊េរីថ្មី VIP ឆ្នាំ2025ហើយបងប្អូនបាទអញ្ចឹងហើយខ្ញុំនឹងធ្វើការអឺយកមកខាងក្រៅបងប្អូនយើងមើលបាទតើវ៉ាន់ហ្នឹងវាមានប៉ះពាល់អីអត់បាទបាទធម្មតាយើងសង្កេតមើលបងប្អូនយើងទិញមកថ្មីសង្កេតមើលថាបើសិនជាវាមានបាក់បែកឬក៏វាបែកកេះភ្លីកេះអាហ្នឹងគឺវាមានហានិភ័យហើយបងប្អូនតែបើថាយើងសបកកេះយើងស្អាតគឺมันពិបាកភ័យថាវ៉ាន់ហ្នឹងមានបញ្ហាទេបងប្អូនអញ្ចឹងខ្សែខាងក្រៅ PNS កាត់ចេញមកកាត់ចេញមកដល់ខ្សែខាងក្នុងអ្នកបានកាត់ទេបាទអញ្ចឹងយើងទុកឲ្យវាមាននៅជារបស់ស៊ីនបាទចង់និយាយថាឲ្យវាមាននៅរបស់ស៊ីនវាខ្លះអញ្ចឹងនាទីវារៀងយូរជាស្រ័យបងប្អូនណាអញ្ចឹងបងប្អូនយើងកុំធុញទ្រាំបាទហើយខ្ញុំចង់ឲ្យវាមានជារូបភាពពិតៗបាទមិនចង់ឲ្យកាត់តបាទអញ្ចឹងតែមួយកដាលនេះខ្ញុំសម្រេចថាកាត់ចេញចុះបងប្អូនណាបាទព្រោះវាច្រើនពេកបាទនេះខ្ញុំទុកអានេះឲ្យផុសតាងដើម្បីយកដាក់ឲ្យភ្ញៀវវិញបាទហើយបាទនេះបងប្អូនអាចកំងបានណាបងប្អូនណាបាទ PNS យកមកធ្វើតេស្តមើលតើស៊េរីនេះវាល្អប៉ុណ្ណាបងប្អូនណាអញ្ចឹងបងប្អូនចាំទស្សនាមើលតើរូបរាងវាយ៉ាងម៉េចហើយ function វាយ៉ាងម៉េចខ្ញុំក៏បានបានគេហៅថាម៉េចកក់មុនបាទកក់រោងចក្រគេមុនបើមិនចឹងអត់ទាន់ទេបាទគេផលិតបានមកតែ30គ្រឿងទេបាទគេចែកចាយអស់បាទហើយខ្ញុំកក់គេបានមួយគ្រឿងទេបាទខ្ញុំអត់សូវមានលុយបងណាខ្ញុំកក់ដើម្បីយកមកធ្វើ review បាទខ្ញុំ license របស់គាត់អញ្ចឹងយើងត្រូវតែយករបស់គាត់មកធ្វើ review បាទនេះបងប្អូនណាការវិចខ្ចប់គឺល្អបាទបើសិនជាយើងមានការធ្លាយកេះបាទឧទាហរណ៍នេះធ្លាយកេះចុះអញ្ចឹងក៏វានៅតែមានប៉ុងបាទនេះប៉ុងស្នកម្រាស់កាត់ក្រាស់នេះគឺបើយកទៅកិច្ចកថែកមុំមុំអត់អីទេបងណាបាទហ្នឹងហើយកុំតែធ្លាក់ខ្លាំងបាទបើធ្លាក់ខ្លាំងក៏វាស៊ូអត់បានដែរបងប្អូនបាទអញ្ចឹងបងប្អូនយើងគាត់មកមើលការងារទៅនេះបាទអូទិញមកនេះបានខ្សែខ្សែ power វាមួយហើយនឹងក្រដាសធានាបាទគឺខ្ញុំសរសេរធានាអត់ត្រឹមត្រូវបងប្អូនណាបាទអញ្ចឹងនាទីនេះអាចថានឹងវារៀងវែងបងប្អូនណាអញ្ចឹងពីនេះក៏រំភើបបាទរំភើបនោះគឺរំភើបអត់នឹងឯងបងប្អូនមិនបានស្គាល់ពេកទេព្រោះថាការងារនេះវាអឺចូលតែរៀបរាប់បានច្បាស់លាស់បើអញ្ចឹងទេបងប្អូនយើងគាត់នៅឆ្ងល់បាទអ្នកដែលឆ្ងល់គឺនៅតែឆ្ងល់អ្នកដែលមិនដឹងគឺនៅតែមិនដឹងបាទអ្នកដែលថាគេដឹងហើយគឺគេគេគេស្រេញគេបាទបាទគេស្រេញគេគេចង់មើលទេបាទអញ្ចឹងណាតែបើយើងអ្នកដែលយើងមិនដែលបានឃើញក៏យើងចង់ឃើញបាទហើយមុខមាត់វាយ៉ាងម៉េចបាទតែខ្ញុំយកមកនេះយកដើម្បីមក review ឲ្យបងប្អូនគាត់បានស្គាល់ទេបាទហ្នឹងហើយមានបងប្អូនគេ call មកបាទណាកន្ទុយ83បាទ087 53 44 83ចាំខ្ញុំខលទៅវិញបងប្អូនបាទហើយនេះរូបរាងវាគឺអញ្ចឹងបងប្អូនមើលនេះឯណាអសនេះមេកា9002ហើយខាងនេះមាន Pro ហើយមានអក្សរ I ហ្នឹងហើយថៃគេហៅ I ខ្មែរយើងហៅ I เนาะអឺ Pro I ហ្នឹងហើយអញ្ចឹងយើងមកមើលខាងក្រោយវាអំភ្លីនេះ អឺខ្ញុំចង់ប្រាប់បងប្អូនថាអឺទម្ងន់ក៏ខុសគ្នាពីស៊េរីធម្មតាដែរបាទស៊េរីធម្មតាវារៀងធ្ងន់ជាងនេះបន្តិចបាទហើយហើយបវ័យមកក្រោយក៏រៀងខ្លីជាងអាស៊េរីធម្មតាបន្តិចពួកគេធ្វើមកគេអាត់គ្រឿងគេថាដាក់គ្រឿងសុទ្ធតែគ្រឿងលំដាប់ VIP តែម្ដងអញ្ចឹងយើងមកមើលខាងក្រោយវាបាទខាងក្រោយវាហ្នឹងគឺខុសគ្នាបាទនេះបងប្អូនមើលកន្លែងនេះណាអំភ្លីដោយស៊េរី i នេះគឺខុសពីស៊េរីមុនត្រង់កន្លែងនេះ បាទត្រង់កន្លែងនេះហើយវាមានកម្លាំងវ៉ាត់លើសស៊េរីមុនបាទអញ្ចឹងបងប្អូនចង់ឲ្យអំភ្លីយើងនេះ channel 2នេះ channel 1បាទអានេះគេយើងគឺយើងមើលអាកន្លែងនេះហើយហើយយើងមកមើលអាកន្លែងនេះមួយទៀតបាទអាកន្លែងនេះគឺយើងត្រូវមើលសញ្ញាវាយើងចង់បានប្រមាណវ៉ាត់នេះយើងចង់បាន500វ៉ាត់និង2អូមអត់ចាំ500វ៉ាត់5000វ៉ាត់2អូមយើងលើក switch នោះឡើងទាំងអស់ទៅតែបងប្អូនចង់បានជាប្រភេទ4អូមមែនអត់ 4អូមដាក់2600វ៉ាត់ក្នុងមួយ channel ទៅបាទបើបងប្អូនចង់បានអា4អូមហើយ450វ៉ាត់បងប្អូនលាក់ចុះក្រោមអស់មកបាទអញ្ចឹងបងប្អូនគឺលទ្ធផលគេធ្វើមកល្អហើយបងប្អូនចង់បាន650 900 1200 1500 1800 2500 2150 2600វ៉ាត់បងកាច់តាមនឹងមកនេះបងប្អូនអត់ពិបាកទេហើយខាងនេះវាគឺដូចដើមបាទនេះបាទមានមានគេហៅថា breaker បាទ breaker នេះហើយនឹងរុនដោយភ្លើងនេះហើយ Speakon រុន Speakon នេះគឺលំដាប់ VIP បាទមកអំភ្លីអត់មានណាមានដូចទេបាទអញ្ចឹងណាបងប្អូនសុទ្ធតែលំដាប់ហើយបងប្អូនហើយប្រភេទកន្លែងនេះបងប្អូនប្រហែលជាយល់ហើយបាទនេះមើលអក្សរនេះ parallel នេះ parallel input បងប្អូនចង់ parallel ពី channel 1មក channel 2បងប្អូនប៊ិតវាទៅនេះបងប្អូនណាអាហ្នឹងគឺគេប៊ិតពីនេះហ្មងគេប៊ិតគ្នាហ្មងណាគេ link បាទគេ link អឺអាមួយទៀតយើងចង់ link ពីអានេះដូចគ្នាបងប្អូនណាយើងចង់ link វាក៏ link មកបងប្អូនណាបាទយើងប្រើ channel មួយយើង link វាអានេះគឺ link អានេះ in អានេះ in ចូលយើង link ពីអានេះមកនេះ link ពីនេះមកនេះតែបើពេលយើងចុចអានេះគឺ parallel បងណាបាទនេះ parallel នេះនេះ parallel input ហ្នឹងហើយអឺអត់មានអីអីវាអស់ចាទេបងប្អូនអស់ចានោះគឺសាច់ការងារបងប្អូនណាបងប្អូនប្រហែលជាឆ្លប់បានដឹងអ្នកខ្លះអត់ដឹងទេបាទសាច់ថ្នាំវាគឺល្អលំដាប់ VIP បងប្អូនណាសាច់ថ្នាំសាច់ដែកដែកគឺគឺដែកអាប្រភេទពួកដែកស៊ីងបាទដែកអត់ច្រេះបងប្អូនណាដែកអត់ច្រេះបាទអាដែកដែលយើងផ្សារទៅផ្ទុះផ្ទុះផ្សារអត់ជាប់បងប្អូនណាបាទល្អណាស់ហើយ ការងារគេគេប្រើសុទ្ធតែប្រភេទពួកអូកាមេរ៉ានៅណាបងប្អូនអើយជាស្រ័យនិយាយលំថ្ងៃបាទនេះបាទសុទ្ធតែប្រភេទពួកដូរ៉ាដូរ៉ាសុទ្ធបងប្អូនណាហើយនេះគេមុខមុខដែកអាប្រទេសវាពីលើនេះគឺដែកដែកគឺដែកដែលខ្ញុំនិយាយមិញហ្នឹងគឺដែកស៊ីងអត់ច្រេះទេបាទល្អបាទនេះបាទស្អាតណាស់បងប្អូនអញ្ចឹងយើងមើលខាងក្រោយវិញម្ដង នេះខាងក្រោយវាគឺអញ្ចឹងបងប្អូនអត់មានអីទេបាទសំខាន់អញ្ចឹងបងប្អូនណាជាស្រ័យនេះបាទសាច់ឈាមការងារគេគឺម៉ត់ចត់បងប្អូនណាល្អទៅមែនទែនបាទហើយនេះគឺថ្មីហាច់កេះតែម្ដងអត់មានមួយទឹកទេបាទដឹងហើយនាទីរៀងយូរបងប្អូនណាបាទជាស្រ័យផងបាទអញ្ចឹងនាទីនេះมันมันអាចដល់ចប់បានទេបាទអញ្ចឹងខ្ញុំធ្វើ review មួយទៀតវីដេអូបន្តបងប្អូនណាបាទអរគុណបាទ។